សូមអាយដាមសៅសុខាមេត្តាជួយត្រួតពិនិត្យផងទៀតហេតុអ្វីបានជាដល់ថ្នាក់រថយន្តតាក់ស៊ីក៏អាចបំពាក់រថយន្តខេមរៈភូមិន្ទបានដែរមិនគួរនោះទេបើគ្រាន់តែតាក់ស៊ីក៏អាចបំពាក់ស្លាកលេខខេមរៈភូមិន្ទបានដែរចុះពលរដ្ឋសម្គាល់យ៉ាងណាចំពោះឡានកងកម្លាំងប្រដាប់អាវុធពិតប្រាកដណាបងប្អូនប្រិយមិត្តយើងឃើញថារថយន្តតាក់ស៊ីប្រភេទឡានស៊ីណាគឺបានជាបំពាក់ស្លាកលេខខេមរៈភូមិន្ទដែលមានលេខ2ដក64 62ក្នុងនោះមានសរសេរថារត់ពីបៃលិនហើយព្រំទៅភ្នំពេញហើយមានលេខទូរស័ព្ទផងដែរប៉ុន្តែអ្វីដែលមហាជនកាន់តែឆ្ងល់នោះគឺថាហេតុអីបានជារថយន្តតាក់ស៊ីហ៊ានបំពាក់រថយន្តកងកម្លាំងខេមរៈភូមិន្ទយ៉ាងដូចនេះហើយបើរថយន្តតាក់ស៊ីក៏អាចបំពាក់បានដែរចុះរថយន្តកងកម្លាំងប្រដាប់អាវុធគូបំពាក់លេខអ្វីបើសំបីតែតាក់ស៊ីក៏បំពាក់ស្លាកលេខខេមរៈភូមិន្ទដូចនេះមិនមែនជាលេខសម្រាប់បងប្អូនយកទៅធ្វើអាជីវកម្មនោះទេស្លាកលេខនេះគឺសម្រាប់តែមន្ត្រីរាជការតែប៉ុណ្ណោះគឺកងកម្លាំងទាហានក៏ដូចជាកងកម្លាំងអាវុធហត្ថដែលអាចប្រើប្រាស់បាននៅក្នុងការបំពេញតួនាទីភារកិច្ចតែរថយន្តតាក់ស៊ីនេះបែរជាយកមកបំពាក់លើរថយន្តរបស់ខ្លួនហើយដើររកស៊ីដឹកជញ្ជូនភ្ញៀវពីភ្នំពេញទៅបៃលិនទៅខេត្តនានាផ្សេងយ៉ាងដូចនេះទៅវិញបំពាក់យកតែមឬក៏បំពាក់ឲ្យលយឬក៏គិតថាបំពាក់ហើយគ្មានមន្ត្រីសមត្ថកិច្ចណាចាប់ចង់ខ្លួនដឹកលើសប៉ុណ្ណាដឹកមិនមានស្តង់ដារកំណត់មនុស្សយ៉ាងណាក៏គ្មានមន្ត្រីចរាចរណ៍ចាប់ឬក៏យ៉ាងម៉េចបានជាហ៊ានបំពាក់ស្លាកលេខខេមរៈភូមិន្ទយ៉ាងដូចនេះបាទសូមអាយដាមសៅសុខាមេត្តាជួយត្រួតពិនិត្យផងទៀតថាតើឡាននេះជាស្លាកលេខពិតប្រាកដឬក៏យ៉ាងណាខ្ញុំបាទមេសារាក៏សូមធ្វើការបញ្ចប់ព័ត៌មានមួយនេះតែប៉ុណ្ណេះបើសិនជាខ្ញុំបាទអធិប្បាយទៅមានត្រង់ចំណុចប្រការណាមួយខុសឆ្គងលឹះលុះដោយអចេតនាប្រការណាមួយសូមខន្តីនឹងអភ័យទោសជួបគ្នាជាមួយនឹងខ្ញុំបាទមេសារានៅព័ត៌មានបន្ទាប់សូមអរគុណនិងសូមគោរពលា